ដើមស្លោឈរជ្រងឈងវេហាអាហាបងផាចៅក្លិនសាយបាក់សាទាំងវងជ្រៀងសបាយដូចរូបកាយណៃក្តីសុខមានទុំញោមញីសាត់សេងមួយគូអោស្អាតណាស់ទៅជ្រៀងសាទៅសាសងមេត្រីឃើញស្អាតពេលចង់តដេកមិនតិចអានេះហៅផ្ទះខ្មែរអត់ដែលដឹងទេអត់ដែលមកទេអត់ដែលមកទេគឺជាលើកទី1ឯងក៏លើកទី1ដែរមានដឹងអីប៉ិនខេកផ្លាកដាក់ផ្ទះខ្មែរពីនោះមកអឺទស្សនវិជ្ជាទាំងឡាយដែលយើងដើរឆ្លងកាត់ពីនងរហូតដល់នេះហ្នឹងរុក្ខជាតិពណ៌បៃតងដើមឈើធំធំស្រស់ស្អាតណាស់មិញយើងឆ្លងកាត់ពីចម្ការស្រល់មើលទៅដូចចម្ការយើងថាចម្ការហ្មងតាមពិតពីព្រៃណាដុះឯងប៉ុន្តែមើលទៅឃើញស្អាតហ្មងមានសោភ័ណភាពរបៀបធម្មជាតិឥឡូវយើងមកនេះគេរៀបចំផ្ទះខ្មែររបៀបធម្មជាតិយើងមើលទៅឃើញដាក់កន្ទេលអីទំនងមើលទៅដាក់ស្បូវអីស្រាប់ទៅចូលក្នុងអូអត់បានទេសិតតពូកសិតអីអានេះការរៀបចំរចនាបថទេចោះដើម្បីឲ្យគេចូលចិត្តលក្ខណៈរបៀបធម្មជាតិស្រែរបៀបទេសភាពស្រុកយើងប៉ុន្តែពួកម៉ាក់ខ្ញុំចាប់អារម្មណ៍រឿងមួយនៅពេលដែលយើងធ្វើដំណើរមកយើងឃើញធម្មជាតិទាំងនេះយើងឃើញថាទីនេះវាជាអំណោយធម្មជាតិនៃបព្វធម៌ដែលធ្វើឲ្យអ្នកនិពន្ធកវីរៀមច្បងយើងមកចំណន់មុនមកដល់ឃើញទីនេះអាចចងក្រងជាអត្ថបទចម្រៀងនោះក៏អាចធ្វើអ្វីបានហើយសច្ចភាពមួយគឺថាយើងគ្រាន់តែឮវាមិនស្មើតែការដែលឃើញហើយការដែលឃើញមិនសិនយើងបានមកផ្ទាល់ចឹងឃើញថាវាមានភាពអស្ចារ្យតែយើងឃើញចឹងមិនយើងដឹងថាជាក់ស្ដែងអ្នកនិពន្ធគាត់ពីដើមគាត់មិនមែននិពន្ធនៅក្នុងកតុបទេបាទគឺអាសច្ចភាពចេញមកអាទិដ្ឋភាពជាក់ស្ដែងអត់ឃើញទាល់មកផ្ទាល់ចឹងជួកាលនៅផ្ទះរនិតទៅសេអត់ចេញចុះពុំមកឯងអង្គុយតិចមកអេសុំអង្គុយដែរមកណាចេះឥឡូវយើងកំពុងនិយាយពីរឿងបញ្ហានិពន្ធភ្លេងហ្នឹងបាទចង់និយាយថាអើក្មេងក្រោយតើគាត់មកអញ្ចឹងអ្នកនិពន្ធក្រោយបានគាត់ដឹងថាបើសិនជានិពន្ធអញ្ចឹងតាមលក្ខណៈមានធម្មជាតិជាក់ស្ដែងនឹងទៅសេឆាប់ចេញយេវាអត់ដូចសេនៅក្នុងផ្ទះទេហ្នឹងហើយឥឡូវចេះជ្រុលមកអញ្ចឹងហើយឥឡូវមើលអាយឃើញផ្កានោះដូចនឹកឃើញនឹកឃើញអីគេទៅរន់ខ្វះមួយខ្វះអីគេខ្វះសត្វកន្លងអាអូខេកន្លងមួយមានកន្លងមួយទៀតល្អកន្លងផ្ញើប្រាអាយកមិនថាផ្ញើប្រាហ្នឹងបាទឥឡូវដាក់បត់នឹងមួយណាបាទโบผาลอตรงพระจงน้อมเอ่ยก่อนน้องป้องเกรงยุ่งยุ่งพอมาเคยกาลิงมาดองตุ้งป้องใส่มองรอยรอลดพี่อารากาเอ่ยกูตัวจับตกเฝ้ารุมรันโปรกใดสาต้มหยาดแดงจัดนั่งสองขาป้าตันมันเมตากำลังเรียบกาวเพื่อตรงไปสรอดอรอเดิมพาริตอนตามรอยปีเมกะริจอยเกลียนตัวมันเองตรองเกียดมันอ้ายเคลียดจังពោពេញបិញជាប់មិនអាចត្រៃបានបើសិនកំឡងស្មោះមិនឡើងឡើងមិនដឹងនៅតែខាងព្រឹងយំអំរាឬមួយកំឡងទៀមវិរឆានមិនសមនឹងជាប្រាមិនជាបុផាមិនប្រាប្រហត់ណីហើយពុំមកឯងកាត់មើលដោយសារតែផ្កាមិនតងសោះណោះ
ចេញចេញបានបត់ចេញជាបត់ចម្រៀងមួយធ្វើជាចេញជាបានបត់ដល់ដល់ផ្កាហើយងាប់ដល់កន្លងទៀតអូកន្លងអត់ដឹងអីផងមកតាំងពីកន្លងទាំងអីអូហ្នឹងហើយនេះជាអត្តន័យមួយសម្រាប់អប់រំសង្គមនេះវាមានស្រុកវាណាកាលណាវាក្រៀបកាវាទៅស្រុកវាវិញហើយអូចុះផ្កាទៅណាទៅវិញហ្នឹងផ្កាសពូនអូហើយចុះស្អីស្កាត់ស្កាត់តែពីរអ្នកស្អីកន្លងត្រែកកាស្អីមួយវាកាត់ផ្កាកន្លងត្រែកកាអើយកន្លងកន្លងវាត្រែកកាកន្លងអត់ទេវាចិត្តទេមិញហ្នឹងណាដោយសារវាប្រហែលជាបត់ចម្រៀងនេះសងសាយបងសងសាយអូសឿនគាត់បេះបានផ្កាផ្ទឺនេះដល់ហើយយើងឃើញផ្កាផ្ទឺនេះយើងក៏នាំគ្នាពិចារណាពីរឿងបទចម្រៀងអ្នកកវីជំនាន់មុនអ្នកកវីជំនាន់មុនដល់ណាខ្ញុំនឹកឃើញហ្នឹងអញ្ចឹងបទកន្លងវិលទៅស្រុកវិញណាកន្លងក្រេបការនេះគឺយើងដាក់អានឹងមកបត់ទៅហ្នឹងហើយកាផ្ទឺកាផ្ទឺនឹងហើយនៅក្នុងព្រៃគិរីរំណាគិរីរំណាបាទវាមានសម្រស់ស្អាតណាស់នេះណាចាយីពណ៌ស្អាតណាក្រវ៉ាញ់ភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនង